ខ្ញុំបាទសូមលំអរកាយគោរពស្វាគមន៍និងជម្រាបសួរប្រិយមិត្តសាជាថ្មីកម្មវិធីព័ត៌មានប្រចាំថ្ងៃមានខ្លឹមសារពិសេសថ្មីពីរលើកយកមកចែកជូនខ្លឹមសារទី1មានចំណងជើងថាខ្ញុំមកវិញហើយពាក់ព័ន្ធទៅនឹងកីឡាករធឿនធារានិងកីឡាករផ្សេងទៀតប្រិយមិត្តរីឯអត្ថបទទី2នោះមានចំណងជើងថាគ្មានពេលថែទាំទេខ្ញុំក៏សម្រេចចិត្តតែសម្រាប់ចិត្តរឿងអីនេះគឺជាខ្លឹមសាររបស់លោកស្រីត្រីដាណាប្រិមិត្តប្រកាសជាឆ្ងល់និងចង់ដឹងនៅអត្ថន័យនៃអត្ថបទទាំងពីរក៏សូមតាមដានទស្សនានិងស្ដាប់ខ្លឹមសារជាមួយនឹងខ្ញុំបាទដូចតទៅពុកម៉ែបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធទៅនឹងវិស័យកីឡាប្រដាល់នៃកម្ពុជារបស់យើងបងប្អូនយើងចាប់អារម្មណ៍បំផុតទៅលើកីឡាករធឿនធារាដោយសារតែមួយរយៈពេលនេះបាទធឿនធារាគាត់បាត់មុខលើសៃវិនប្រដាល់មួយរយៈបាទគាត់សម្រាកបាទថែទាំសុខភាពនិងសង្ងំហាត់នៅប្រិមិត្តហើយថ្មីនេះលើបណ្ដាញសង្គមបានបញ្ជាក់ថាធឿនធារានឹងឡើងសៃវិនប្រកួតនៅថ្ងៃ28ខែមីនាឆ្នាំ2025ខាងមុខនេះអញ្ចឹងការទន្ទឹងរង់ចាំរបស់ពុកម៉ែបងប្អូនបាទមិនខកបំណងទេបាទតែក្នុងនោះផងដែរបាទអត្ថបទមិនបានបញ្ជាក់ថាលោកធឿនធារានឹងប្រកួតជាមួយកីឡាកររូបណាមកពីប្រទេសណានោះទេនិងទីតាំងឬក៏ទីកន្លែងនៃការឡើងប្រកួតក៏បានបញ្ជាក់ឲ្យច្បាស់លាស់ដែរប្រិមិត្តខ្ញុំបាទសន្យាថានឹងជម្រាបជូនព័ត៌មានលម្អិតនៅថ្ងៃស្អែកហើយពាក់ព័ន្ធទៅនឹងរៀបចំខ្លួនដើម្បីឡើងប្រកួតនៅថ្ងៃ28ខាងមុខបាទធឿនធារាមានការវឹកហាត់យ៉ាងខ្លាំងដើម្បីត្រៀមលក្ខណៈយកជ័យជំនះជូនជាតិមាតុភូមិផងដែរប្រិមិត្តឥឡូវយើងឆ្លេះកីឡាករធឿនធារាតែប៉ុណ្ណឹងយើងបារម្ភពុកម៉ែបងប្អូនមកតាមដានទស្សនានិងស្ដាប់ខ្លឹមសារមួយទៀតដែលមានចំណងជើងថាអត់ពេលថែទាំក៏សម្រេចចិត្តនេះជាខ្លឹមសាររបស់លោកស្រីទីរ៉េណាបាទពាក់ព័ន្ធទៅនឹងបាទភូមិគ្រឹះរបស់គាត់នៅឯទឹកដីសៀមរាបនៅក្នុងវីដេអូបាទការបង្ហាញនៅក្នុងเพจផ្លូវការរបស់គាត់ជម្រាបថាផ្ទះមួយកន្លែងបាទដែលគាត់ហៅថាផ្ទះបន្តពិតទៅជាភូមិគ្រឹះប្រិមិត្តធំធេងណាស់មានអាងហែលទឹកមានបន្ទប់ទទួលភ្ញៀវបាទមានបន្ទប់បាយបន្ទប់មេគ្រួសារបាទ5-6បន្ទប់ធំណាប្រិមិត្តមានកន្លែងចតឡានមានសួនច្បារបាទលាក់ថាមានគ្រប់គ្រាន់ជាភូមិគ្រឹះលោកស្រីសម្រេចចិត្តដាក់ជួលអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍តាក់ទងទៅលើស្រីបាទតាមរយៈលេខទូរស័ព្ទរបស់គាត់ក៏เพจផ្លូវការរបស់គាត់អ្វីដែលជាមូលហេតុពាក់ព័ន្ធទៅនឹងការសម្រេចចិត្តជួលភូមិគ្រឹះនៅទឹកដីសៀមរាបឲ្យទៅអ្នកដទៃដោយសារតែគាត់បញ្ជាក់ថាគាត់អត់មានពេលទៅថែទាំទេហើយគោលបំណងរបស់គាត់គាត់ចង់ធ្វើជា resort ដាក់ជួលឲ្យបងប្អូនដែលទៅដើរលេងមួយយប់ពីរយប់អីអាចជួលគាត់បានបាទមានបន្ទប់គេងមានអាងហែលទឹកមានផ្ទះបាយធំទំនំខ្ពស់យ៉ាងទៅហើយប៉ុន្តែគាត់បញ្ជាក់ថាគាត់អត់បាទធ្វើជា resort ទេគាត់សម្រាប់ចិត្តជួលឲ្យអ្នកដទៃបាទព្រោះគាត់ខ្លាចបាទបំរើសេវាកម្មជូនភ្ញៀវមិនបានដិតដល់ណាប្រិមិត្តហើយអ្វីដែលជាចំណុចទី2នៃលោកស្រីបញ្ជាក់ថាការថែទាំពីសំណាក់បុគ្គលិកបាទនៅយាមផ្ទះរបស់គាត់ហ្នឹងគឺថាអ្នកខ្លះក៏គេយកចិត្តទុកដាក់ថែទាំបោះច្រាសជូនទុកដាក់ឲ្យបានស្អាតបាទប៉ុន្តែបុគ្គលិកខ្លះគាត់មិនបានគិតគូរដិតដល់អញ្ចឹងគាត់នៅឯភ្នំពេញនៅឆ្ងាយអត់មានពេលវេលាទៅគ្រប់គ្រាន់ដើម្បីបាទមើលរៀបចំទុកដាក់ឬក៏ថែទាំផ្ទះសម្បែងបន្តិចអញ្ចឹងគាត់សម្រេចចិត្តបាទដាក់ជួលហើយយ៉ាងបងប្អូនដែលមានចំណាប់អារម្មណ៍ចង់យកទីតាំងនឹងជារមណីយដ្ឋានបាទរកស៊ីបាទជា resort ឡាក់ទៅគឺថាអាចតាក់ទងទៅលោកស្រីទីរណាបានតាមរយៈเพจផ្លូវការរបស់គាត់អញ្ចឹងខ្លឹមសារនឹងមានតែប៉ុណ្្នឹងទេប្រិមិត្តអត់មានអីវិញឆ្ងាយទេខ្ញុំបាទក៏សូមបញ្ចប់ខ្លឹមសារទាំងពីរត្រឹមហ្នឹងហើយសន្យាថាវិលមកជួបពុកម៉ែបងប្អូននៅថ្ងៃស្អែកបាទហើយកុំមកឆ្កងបើសិនកាត់មានក៏សូមមេត្តាជាស្រ័យនឹងចូលរួមជាមតិយោបល់មកខ្ញុំបាទទទួលយកមកកែលម្អដោយក្តីរីករាយបំផុតបាទហើយចង្កឹមជឿជាក់ថាបងប្អូននឹងបន្តគាំទ្រផលិតផល NP ដើម្បីទទួលបាននូវទំនុកចិត្ត 100% ក៏ដូចជាហាងមាសពេជ្ររបស់លោកស្រីត្រីដាណាផងដែរវេលាចុងក្រោយខ្ញុំបាទសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនគ្រប់ជូនពរឲ្យពុកម៉ែបងប្អូនជួបប្រទះសុខចម្រើនជាពិសេសគឺកីឡាករយើងបាទគ្រប់រូបឲ្យមានធម៌ពលខ្លាំងក្លាដើម្បីប្រកួតលើសៃវៀនយកជ័យជំនះជូនជាតិមាតុភូមិជាពិសេសគឺធឿនធារានៅថ្ងៃ28ខាងមុខសង្ឃឹមថាបងប្អូននឹងបន្តគាំទ្របាទចូលរួមទស្សនាការប្រកួតនៅថ្ងៃ28ដែលមិនទាន់បានប្រាប់ទីតាំងហើយបានច្រើនកុះកបាទហើយអរគុណសម្រាប់ការតាមដានគ្រប់លាពុកម៉ែបងប្អូនត្រឹមនឹងសន្យាថាជួបបងប្អូននៅថ្ងៃស្អែក